ឆ្នាំទៀតភ្លើងបើកធ្វើយកទៅឡើងគឺគមោលអាចារ្យជាជននៅគោលបរិយដូចមិនទីមិនតែបានទេប្រើការគ្រប់គ្រងនៃអាជ្ញាគុណភាព